ពុទ្ធាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសន្តតនន្តរង្កថាវាធោបករណង្នាមេតង្ពុទ្ធលោកលាតតិសាជាកតបរមាទេនាទេហមន្តាយោសាជាកតបរមាទោតតោសោពុទ្ធលោកលាតតិសាជាកតបរមាទេនាទេហេវំវត្តពេអាជាញាហេនាកហាជាពុទ្ធលោកលាតតិសាជាកតបរមាទេនាទេនវតេវត្តពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកតបរមាទេនាទេយាតាថវតេសវតាពេថាពុទ្ធលោកលាតតិសាជាកថាបរមាទេនោជាវតាពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេមេឆានោជាតវតាពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេនោវតរេវតាពេយោសោកលាតតិសាជាកថាបរមាទេនាទេយ៉ាងតាថាសេសវតាពេខាពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេនោជវតាពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេមេឆាអនុលោមបាជកាសកវាទិបញ្ញសតសតាទិបរវាទិបញ្ញសតសតាមេតសតសហាសាសមោទិអនេតវានវផោតកថាវាធោបករណាមេសម្មតានតតនន្តរង្កថាវាធោបករណាមេមេតាំងពុទ្ធលោកលាតតិសាជាកថាបរមាទេនាហមន្តាយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេហេវំវត្តពេអាជាញាហេនាកហាជាពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេនវតេវត្តពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេយាតាថវតេសវតាពេថាពុទ្ធលោកលាតតិសាជាកថាបរមាទេនោជាវត្តពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេមេឆានោជាតវតាពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេនោវតរេវតាពេយោសោកលាតតិសាជាកថាបរមាទេនាទេយ៉ាងតាថាសេសវតាពេខាពុទ្ធលោកលាតតិសាជាកថាបរមាទេនោជវតាពេយោសាជាកថាបរមាថាតតោសោពុទ្ធលោកលាតតិសាជាកថាបរមាទេនាទេមេឆាអនុលោមបាជកាសកវាទិបញ្ញសតសតាទិបរវាទិបញ្ញសតសតាមេតសតសហាសាសមោទិអនេតវានវផោតកថាវាធោបករណាមេសម្មតា